ហើយសលេងមកចេញមក rap មិញឡើងច្បាស់ច្បាស់ហ្មងខ្ញុំឡើងជុំអែមហ៎ស្រាប់ដល់ពេលជុំមើលមុខដូចដូចស្រៀងស្រៀងជុំ អត់ទេគាត់ អ្នកបដើមមក rap តានេះ គាត់ អូយ យើងស្ដាប់នៅក្នុងអៀយើងដឹងគាត់ rap ច្បាស់ស៊ីនមកអត់ដូចបងប៉ែនចម្រុងមកលើកមុនលយលយចូលខាងខ្ញុំមកខ្ញុំបរៀន rap ហើយបរៀនខ្ញុំបដាល់ ឈីមខ្ញុំឈីមឈរនាងប្រដាល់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 ជីវិតជីនាងប្រដាល់បែកមុខបែកមាត់តែមិនបែកបែកដូងទេមិនដឹងពីតលំបាក់យើងធ្លាប់ដេកដួលតាំងពីថ្ងៃដំបូងអ្នកណាចង់មកសាំងលបងកូនប្រអេពូថង ខ្ញុំឈឺចូលកូនខ្មែរមិនចង់រំលឹកជីវិតទីកន្លងគេរំលែងគេសើចសប្បាយខ្ញុំមិនលួចម៉ែទៅរើអេចាយជីវិតពីមុនលំបាកគ្រួសារអត់ប្រាក់មិនចង់សំរាយជីវិតយើងគឺស៊ូមានពុកជាលោកគ្រូស្មារតីជាកូនខ្មែរយើងទៅតែថែកូនខ្មែរឲ្យយូរពេលយើងឡើងមកវិញយើងឡើងលើរេងតាំងខុំសំញែងរំលឹកគុណគ្រូបារមីស័ក្តិសិទ្ធិអន្តិសំដែងរិទ្ធវត្តស៊ីមកកែងមិនដូចជាពូអស់ខ្លះគេដឹងគេគូអាម៉ាស់វាលួចនេះហើយវាលួចនោះគ្មានគ្រូគូគូគ្មានគ្រូតាក់តែងខ្ញុំខ្លាំងណាស់ចម្បាំង boxer ជន់ឆាក rapper fighter គុំមើលក្រោមមើលលើ boxing តែឥឡូវ rapper ខ្ញុំខ្លាំងណាស់ចម្បាំង boxer ជន់ឆាក rapper fighter គុំលឺមើលក្រោមមើលលើ boxing តែឥឡូវ rapper ឈីមខ្ញុំឈីមឈរនាងប្រដាល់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  សូមផ្ដល់កម្លាំងជូន Fighter មួយទៀតបាទ ឈៀមជួរអ្នកបដាល់មួយទៀតមក បាទចាស់ខាងមែនទេបងហេងទទួលបានកៅអីរហូតដល់4កៅអីហើយនោះអូមិនធម្មតាបង ចាមែនតើទស្សនីយភាពមួយនេះ ចាបង ជម្រាបសួរដូចគ្នាបងជម្រាបសួរទាំងអស់គ្នាបង ជម្រាបសួរទាំងអស់គ្នា